ធនាគារប្រៃសណីកម្ពុជាមានចក្ខុវិស័យនិងបេសកកម្មច្បាស់លាស់ដោយបានពង្រីកសាខាទូទាំងប្រទេសយើងមានភាពទុនដឹកដ៏រឹងមាំនិងមានស្ថិរភាពដូចជាខណៈដីយ៉ាអ៊ីនវេស្តមិនហូលឌីងហ្វូលឡតុនហ្វាយណាន់សលហូលឌីងពីប្រទេសសិង្ហបុរីនិងប្រៃសណីកម្ពុជាធនាគារមានសេវាហិរញ្ញវត្ថុដ៏សម្បូរបែបដូចជាប្រាក់បញ្ញាប្រាក់កម្ចីផ្ទេរប្រាក់និងសេវាហិរញ្ញវត្ថុផ្សេងៗទៀតធនាគារប្រៃសណីកម្ពុជា